បន្តទស្សនានៅព័ត៌មានជាបន្តទៀតទ្រទស្សនិកជនតេតងទៅនឹងឯកឧត្តមសុយសែមរដ្ឋមន្ត្រីក្រសួងរាយនិងធម្មពលគឺបានរំលឹកអំពីការកសាងវារីអគ្គិសនីនៅកម្ពុជានិងការខ្វះខាតធម្មពលអគ្គិសនីប្រើប្រាស់ជាខ្លាំងមុនពេលដែលមាននៅការកសាងនៅវារីអគ្គិសនីធំធំជាបន្តបន្ទាប់នេះពេលបច្ចុប្បន្នក្នុងឱកាសចែកសម្ភារៈសិក្សាជូនសិស្សានុសិស្សនៅស្រុកកណ្ដៀងនិងការចុះពិនិត្យអនុស្ថានីយ៍ពោធិ៍សាត់នៅក្នុងក្រុងពោធិ៍សាត់កាលពីម្សិលមិញឯកឧត្តមសុយសែមបានលើកឡើងថាមុនពេលមានទំនប់វារីអគ្គិសនីកំចាយដែលមានអនុភាព193មេហ្គាវ៉ាត់ក្នុងខេត្តកំពតប្រទេសកម្ពុជាពុំមានធម្មពលអគ្គិសនីប្រើប្រាស់គ្រប់គ្រាន់តាមតម្រូវការនោះទេតែបន្ទាប់ពីមានទំនប់វារីអគ្គិសនីកំចាយកម្ពុជាមិនខ្វះធម្មពលអគ្គិសនីប្រើប្រាស់ខ្លាំងដូចមុននោះទេក្រៅមកកម្ពុជាក៏មានវារីអគ្គិសនីផ្សេងផ្សេងជាបន្តបន្ទាប់រហូតដល់បច្ចុប្បន្នធ្វើឲ្យកម្ពុជាមានធម្មពលអគ្គិសនីប្រើជាង3814មេហ្គាវ៉ាត់លើសពីតម្រូវការប្រើប្រាស់បច្ចុប្បន្នប្រទេសកម្ពុជាមានវារីអគ្គិសនីសរុបចំនួន7កន្លែង1វារីអគ្គិសនីគិរីរម្យ1អនុភាព12មេហ្គាវ៉ាត់ជាគម្រោងស្ដារឡើងវិញខេត្តកំពង់ស្ពឺ2វារីអគ្គិសនីកំចាយអនុភាព 194.1 មេហ្គាវ៉ាត់ខេត្តកំពត3វារីអគ្គិសនីគិរីរម្យ3អនុភាព 18 មេហ្គាវ៉ាត់ខេត្តកំពង់ស្ពឺ4វារីអគ្គិសនីស្ទឹងអាតៃអនុភាព 120 មេហ្គាវ៉ាត់ខេត្តពោធិ៍សាត់4វារីអគ្គិសនីស្ទឹងឫស្សីជ្រុំក្រោមអនុភាព338មេហ្គាវ៉ាត់ខេត្តកោះកុង6វារីអគ្គិសនីស្ទឹងតាតៃអនុភាព246មេហ្គាវ៉ាត់ខេត្តកោះកុង7វារីអគ្គិសនីសេសានក្រោម2អនុភាព400មេហ្គាវ៉ាត់ខេត្តស្ទឹងត្រែងសម្រាប់វារីអគ្គិសនីស្ទឹងអាតៃមានអនុភាព120មេហ្គាវ៉ាត់ជាវារីអគ្គិសនីទី4របស់កម្ពុជាស្ថិតក្នុងឃុំអូសោមស្រុកវាលវែងត្រូវបានសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅខែមីនាឆ្នាំ2014វារីអគ្គិសនីនេះវិនិយោគដោយក្រុមហ៊ុនដល់ធំមួយរបស់ប្រទេសចិនដែលការវិនិយោគលើខ្សែបញ្ជូនតង់ស្យុងខ្ពស់ពីអូសោមមកអនុស្ថានីយ៍ពោធិ៍សាត់និងខ្សែបញ្ជូនចែកចាយភ្លើងទៅភ្នំពេញនិងខេត្តបាត់ដំបងការវិនិយោគវារីអគ្គិសនីស្ទឹងអាតៃក៏ដូចជាវារីអគ្គិសនីធំធំមួយចំនួនទៀតនៅកម្ពុជាកើតចេញពីកិច្ចសហការល្អរវាងកម្ពុជានិងចិនពីមិត្តភាពសហប្រតិបត្តិការគ្រប់ជ្រុងជ្រោយឡើងមកដល់មិត្តភាពដៃថែបគឺរឹងមាំគ្រប់វិស័យទាំងអស់ឯកឧត្តមរដ្ឋមន្ត្រីក៏បានសង្កត់ធ្ងន់ថាដោយសារតែប្រទេសកម្ពុជាមានសន្តិភាពទើបមានឱកាសក្នុងការកសាងសមិទ្ធផលធំធំបម្រើឲ្យផលប្រយោជន៍ជាតិធ្វើឲ្យប្រទេសរីកចម្រើនតែបើគ្មានសន្តិភាពទេនោះគឺគ្មានសមិទ្ធផលធំធំនោះទេ